ចាសសូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាផ្លេចផ្លេចខ្លួនតារាស្រីខ្មែរ7ឌួងនេះមានកូនស្រីធំធំទន្ទឹមខ្លួនឯមុខមាត់រូបរាងស្អាតស្អាតណាស់ចាំមហាជនអ្នកគាំទ្រវិស័យសិល្បៈនិងតាមដានរាល់ជីវិតឯកជនរបស់តារាប្រុសស្រីខ្មែរនាបច្ចុប្បន្ននេះច្បាស់ជាបានជ្រាបហើយថាមានតារាប្រុសស្រីខ្មែរជាច្រើនដួងបានរៀបការសាងគ្រួសារជាច្រើនឆ្នាំចាក់កន្លងទៅហើយចិត្តថែមទាំងទទួលបានចំណងដៃចាក់កូនប្រុសស្រីរៀងរៀងខ្លួនដែលគិតមកដល់ពេលនេះធំធំពេញរូបចាក់ពេញរៀងចាក់អស់ទៅហើយចិត្តថ្ងៃនេះដែរប្រជាប្រិយនឹងនាំមហាជនទៅចាប់អារម្មណ៍ចាក់ពីតារាស្រី7ដួងដែលភ្លេចខ្លួនពួកគេមានកូនស្រីធំធំទន្ទឹមខ្លួនទៅហើយចាថែមទាំងមានរូបសម្រស់ស្រស់ស្អាតខ្លាំងអ្នកខ្លះមានមុខមាត់ស្រដៀងនឹងអ្នកម៉ាក់ខ្លាំងទៀតផងចាតាមមកតាមដានទាំងអស់គ្នាចាទី1នៅនាងយុចិន្តាចាពិធីការនីដ៏ឆ្នើមយុចិន្តាមានកូនស្រីជាទីស្រឡាញ់ម្នាក់ឈ្មោះថាយុកដាបច្ចាហៅស្រីអមចាបច្ចុប្បន្ននេះនាងក៏ចានាងធំពេញក្រមុំហើយចាដែលមានរូបរាងមុខមាត់ស្រស់ស្អាតចាញញឹមស្រស់គួរឲ្យស្រឡាញ់ខ្លាំងចាហើយរូបនាងមានអាយុ18ឆ្នាំហើយចាទី2ចានាងស៊ីមសូលីកាពិធីការនីស៊ីមសូលីកាក៏មានកូនស្រីដ៏ស្រស់សោភាម្នាក់ដែរមានមុខមាត់ស្រដៀងចាអ្នកនាងខ្លាំងចាដែលមានឈ្មោះថាសុកាន់ភិរៈណុចចាហៅជូលីណាចាដែលពេលនេះមានអាយុ20ឆ្នាំហើយចាទី3ចាសឿនផាន់ផាភួងតារាសម្ដែងស្រីអ្នកនាងផាន់ផាភួងចាមានកូនស្រីសំណប់ចិត្តម្នាក់ចាមានរូបសម្រស់ស្រស់ផុសផង់ចាតេទៀងខ្លាំងនឹងគួរឲ្យស្រឡាញ់មិនចាញ់ម៉ាក់នោះទេចាគឺមានឈ្មោះថាអាងសុជាតាចាដែលពេលនេះនាងមានអាយុ19ឆ្នាំហើយចាទី4ចាអ្នកនាងចនច័ន្ទលក្ខិណាតារាសម្ដែងស្រីចនច័ន្ទលក្ខិណាចាមានកូនស្រីម្នាក់ឈ្មោះថាជូលីដែលបំចាដែលធំពេញរូបពេញរាងស្រស់ស្អាតមុខមាត់កាត់ដូចអ្នកនាងខ្លាំងចាដែលពេលនេះមានអាយុ14ឆ្នាំចាទី5ស្រីលៀបតារាសម្ដែងស្រីលៀបមានកូនស្រីស្រស់ស្អាតគួរឲ្យស្រឡាញ់ម្នាក់ដែរចាដែលមានឈ្មោះថាកុងដារទីចាដែលពេលនេះមានអាយុ14ឆ្នាំហើយចាទី6ចាអ្នកនាងកុងសុជាតចាពិធីការនីល្បីឈ្មោះអ្នកនាងកុងសុជាតក៏មានកូនស្រីដែលធំពេញក្រមុំម្នាក់ដែរចាដោយនាងមានឈ្មោះថាសាលភាពភីណាលីចាដែលបច្ចុប្បន្ននេះមានអាយុ20ឆ្នាំហើយចាចានឹងទី7ស្រីអ៊ីតចាតារាកំ plain ស្រីចាដល់មានប្រជាប្រិយភាពចាស្រីអ៊ីតក៏មានកូនស្រីម្នាក់ធំចាពេញរូបពេញរាងចានឹងស្រស់ស្អាតគួរឲ្យស្រឡាញ់ខ្លាំងដែរចាដែលនាងមានឈ្មោះថាចាណានណានមានអាយុ17ឆ្នាំហើយចាចាត់បတ်ខ្លឹមសារព័ត៌មានខ្លីនៃខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសសូមអរគុណសូមជម្រាបលា